ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Am Channel ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើកាហ្វេទឹកដោះគោចំណុះ1លីត្រសម្រាប់ច្រកដបលក់សម្រាប់បងប្អូនដែលមិនទាន់បាន Subscribe Channel សូមជួយ Subscribe Channel ដើម្បីទទួលបានវីដេអូថ្មីមុនគេតែឥឡូវយើងទៅមើលពីគ្រឿងផ្សំនិងរបៀបធ្វើទាំងអស់គ្នាចាយើងមានជាមួយម្សៅ Nescafe ចំនួន35ក្រាមម្សៅទឹកដោះគោ60ក្រាមស្ករស120ក្រាមហើយមានទឹកដោះគោចំនួន200ក្រាមនិងទឹកដោះគោស្រស់180ក្រាមចានេះគឺទឹកចំនួន1លីត្រយើងដាំពុះរួចដាក់ចុះមកភ្លាមបន្ទាប់មកគឺយើងចាក់ម្សៅកាហ្វេមុនគេកូរឲ្យរលាយបន្ទាប់មកគឺយើងថែមជាមួយនឹងស្ករសតាមក្រោយគ្រឿងផ្សំយើងបានវាល់រួចរាល់ហើយកូរស្ករឲ្យរលាយស្ករសិមយើងចាក់ម្សៅទឹកដោះគោចូលយើងចាក់គ្រឿងផ្សំម្ដងមួយបែបនេះទើបធ្វើឲ្យកាហ្វេយើងមានរសជាតិឆ្ងាញ់មិនឆ្ងៀមចាបន្ទាប់ពីម្សៅទឹកដោះគោយើងរលាយល្អហើយយើងចាក់ទឹកដោះគោខាប់ចូលកូរទឹកដោះគោយើងឲ្យរលាយល្អជាចុងក្រោយគឺយើងបន្ថែមជាមួយនឹងទឹកដោះគោស្រស់គ្រឿងផ្សំក្រោយគេចាបន្ទាប់មកគឺយើងទុកវាមួយឡែកដើម្បីរង់ចាំឲ្យវាចុះត្រជាក់ប្រហែលជា 70% គឺយើងអាចច្រកដបបានហើយបងប្អូនចានេះគឺជាសម្បកដបដែលយើងត្រៀមសម្រាប់ច្រកកាហ្វេរបស់យើងបងប្អូនអាចច្រកដបធំឬតូចតាមចំណូលចិត្តសម្រាប់សម្បកដបនេះគឺមានចំណុះ150 ml ចាំមើលថាចំណុះ1លីត្រយើងច្រកបានប្រមាណដបអញ្ចឹងបងសម្រាប់បងប្អូនដែលធ្វើលក់បងប្អូនអាចចែករូបមន្តចែកគ្រឿងផ្សំតាមនឹងបានបងប្អូនចង់ធ្វើតិចឬច្រើនអាចគុណចែកតាមរូបមន្តនេះបានធានារសជាតិឆ្ងាញ់ចាបងប្អូននេះនាងខ្ញុំច្រកបាន9ដបសម្រាប់កាហ្វេចំណុះ1លីត្រណាសម្រាប់រូបមន្តនេះដែរបងប្អូនច្រកបែបនេះរក្សាទុកនៅក្នុងទូត្រជាក់ឬក៏ធុងទឹកកកជាប់បានរយៈពេល1អាទិត្យដើម្បីទទួលបានរសជាតិកាន់តែឆ្ងាញ់បងប្អូនបន្ទាប់ពីធ្វើរួចបងប្អូនក្រាស់សេមួយយប់ភេសជ្ជៈរបស់យើងកាន់តែមានរសជាតិឆ្ងាញ់ចាម៉ានុយរបស់យើងថ្ងៃនេះបានរួចរាល់ហើយសម្រាប់បងប្អូនដែលមិនទាន់បាន Subscribe សូមជួយ Subscribe Channel ហើយបងប្អូនដែលចង់បានម៉ានុយអីថ្មីអាច comment នៅខាងក្រោមវីដេអូបានសូមអរគុណបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយ